ជំរាបសួរលោកអ្នកនិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានព័ត៌មាននិងរឿងរ៉ាវប្រវត្តិសាស្ត្រប្លែកៗថ្ងៃនេះផងដែរខ្ញុំបាទសូមណែនាំលោកអ្នកឲ្យមកស្គាល់រថយន្ត5ម៉ាកដែលលក់ដាច់បំផុតនៅក្នុងប្រវត្តិសាស្ត្រពិភពលោកដូច្នេះសូមតាមដានជាមួយនឹងខ្ញុំបាទនៅក្នុងវីដេអូមួយនេះដូចតទៅយានជំនិះដំបងបង្អស់ត្រូវបានផលិតឡើងនៅក្នុងឆ្នាំ1886លុះមកទល់131ឆ្នាំក្រោយឧស្សាហកម្មយានយន្តហាក់ទទួលបានភាពជោគជ័យរហូតទល់បច្ចុប្បន្នមានរថយន្តប្រមាណ1000លានគ្រឿងកំពុងចរាចរលើដងវិថីនិងមានលើសពី1000ម៉ូដែលស្ថិតក្រោមការសម្រេចចិត្តរបស់អតិថិជនរថយន្តដែលជាប់ចំណាត់ថ្នាក់លេខ5ដែលលក់ដាច់បំផុតនៅក្នុងប្រវត្តិសាស្ត្រពិភពលោកនោះគឺម៉ាក Volkswagen Passat ពីឆ្នាំ1973ទល់បច្ចុប្បន្នលក់បាន23លានគ្រឿងត្រកូល Passat បំបែកបានជោគជ័យក្នុងប្រវត្តិសាស្ត្ររបស់ក្រុមហ៊ុន Volkswagen ក្រោយរថយន្តជាង23លានគ្រឿងបានលក់ចេញទៅលើទីផ្សារតាំងតែបង្ហាញខ្លួនក្នុងឆ្នាំ1973ការឡើងខ្ពស់បំផុតអំឡុងពេលលោក Ferdinand Piëch បានផ្លាស់ចេញពីក្រុមហ៊ុន Audi មកជួយដឹកនាំ VW នាឆ្នាំ1993រីឯរថយន្តដែលជាប់ចំណាត់ថ្នាក់លេខ4គឺម៉ាក Honda Civic ពីឆ្នាំ1972មកទល់នឹងពេលបច្ចុប្បន្នលក់បាន24លានគ្រឿងក្រុមហ៊ុនជប៉ុន Hondaធ្លាប់មានបំណងចង់បញ្ឈប់ការផលិតរថយន្តដោយបដូរទៅផលិតម៉ូតូវិញប៉ុន្តែគំនិតនេះត្រូវបានផ្លាស់ប្ដូរបន្ទាប់ពីភាពជោគជ័យលើត្រកូល Civic តាំងពីឆ្នាំ1972រហូតដល់ឆ្នាំ2016ចូលមកដល់ចំនួនទី10នៃ Civic ក៏បានជាប់ឈ្មោះជារថយន្តលក់ដាច់បំផុតក្នុងប្រទេសកាណាដារយៈពេល19ឆ្នាំជាប់គ្នាចន្លោះ1977ដល់2016ម៉ាករថយន្តដែលជាប់ចំណាត់ថ្នាក់លេខ3គឺ Volkswagen Golf ពីឆ្នាំ1974រហូតមកទល់បច្ចុប្បន្នលក់បាន33លានគ្រឿង Golf បានបោះជំហានចូលទីផ្សារអឺរ៉ុបនាឆ្នាំ1974មុនរយៈពេល1ឆ្នាំក្នុងទីផ្សារអាមេរិកខណៈបច្ចុប្បន្នលក់ដាច់ជាង33លានគ្រឿងហើយដោយក្នុងរយៈពេល4ទសវត្សរ៍ចុងក្រោយរថយន្ត Golf ប្រមាណ 2,210 គ្រឿងត្រូវបានលក់ចេញជារៀងរាល់ថ្ងៃក្នុងទីផ្សារសកលលោកចំណាត់ថ្នាក់លេខ2 Ford F-Series ពីឆ្នាំ1948រហូតមកទល់បច្ចុប្បន្នលក់បាន40លានគ្រឿង F-Series ប្រភេទរថយន្តដឹកទំនិញលក់ដាច់បំផុតនៅអាមេរិករយៈពេល40ឆ្នាំជាប់គ្នាបង្ហាញខ្លួននាឆ្នាំ1948មានជាង40លានគ្រឿងកំពុងចរាចរលើដងវិថីចំនួនដំបូងបង្អស់នៃរថយន្តនេះត្រូវបានគេដឹងថាងាយស្រួលជួសជុលនិងស័ក្តិសមសម្រាប់ការងារកសិកម្មរីឯរថយន្តដែលជាប់ចំណាត់ថ្នាក់លេខ1គឺម៉ាក Toyota Corolla ពីឆ្នាំ1966រហូតមកទល់បច្ចុប្បន្នលក់បាន 44.1 លានគ្រឿងជំហានដំបូងរបស់ Corolla ប្រកាសក្នុងឆ្នាំ1966លុះដល់ឆ្នាំ1974ជាប់ឈ្មោះជារថយន្តលក់ដាច់បំផុតនៅក្នុងពិភពលោកក្រោយចរាចរចូលទីផ្សារទាំង150ប្រទេសលុះដល់ឆ្នាំ2015ម៉ាកនេះក៏បំបែកកំណត់ត្រាថ្មីផ្សេងទៀតជារថយន្តលក់ដាច់ច្រើនជាង 1.3 លានគ្រឿងក្នុងមួយឆ្នាំ